បាទនេះគឺជាសកម្មភាពខ្លះៗនៃការឡើងទៅយកឡាននៅរាជធានីភ្នំពេញ ហើយក៏ចែករំលែកវីដេអូនេះដល់ពុកម៉ែបងប្អូននិងកូនក្មួយទាំងអស់ បាទទុកជាមេរៀន មកនេះថត ថានៅទីក្រុងភ្នំពេញគេពិតជាឧស្សាហ៍ណាស់ អូវ៉ានីមើលតែនេះតែពេញគេក្រោកយប់យប់ឆ្នាំណាតាមពេលម៉ោង3រស៊ីតើអ្នកធ្វើការរោងចក្រកម្មករធ្វើការរោងចក្រចូលងើបគិតងើបតាំងពីម៉ោងប៉ុន្មាន ម៉ោង3 អូយគិតជាឧស្សាហ៍មែនលោកអើយ បាទរាល់ថ្ងៃហើយរាល់ឆ្នាំហើយ បាទឆ្នាំ តែម៉ោង6ម៉ោង7ខ្ញុំចូលផ្ទះដេកទេ អបាទ មួយឯងបានមកទៀត អូ ដល់ថ្ងៃវាស្ទះពេកហើយណាមួយយើងនឹងបែបតែខ្ញុំបានខ្ញុំនឹង បាទរោស៊ីតាមពេលមិនបងពេលណាមានគ្នាអេមិនបាច់ភ័យទេគិតជូនទៅដល់ចិត្តឡើង អីយ៉ាងទៅដល់តែចាប់ទូទៀតទៅចង់មកមួយទៀតយើងលេខមួយទៅហើយពួតទេក្រាប បាទ អាចមកហើយតាមទេក្រាបមកទៅយកហើយ បាទបាទបាទ បាទឡៃដល់ចាំ ដល់មេសាសម្បូររោងចក្រហ្នឹង បាទអាហ្នឹងគេការហើយយើងទៅចាប់ពីម៉ោងទៅស្ទះរហូតដល់ដល់នេះថ្ងៃម៉ោង10 វា ម៉ោងបន្តស្ទះផ្សារទៀត គេមានតែម៉ោងមើលម៉ោងមើលម៉ោងតើ មួយទេ ម៉ោង5 បាទ 49 ឡាននេះ ក្រកដល់ម៉ោង2ម៉ោង3 តែស្ទះក្រែងរកប្រើច្រើន គេមិនជិលទេគេឧស្សាហ៍ណាស់អ្នកនៅទីក្រុងចឹងគេរកស៊ីមានបាន មកណាបង អានេះស្អីគេ ភ្លឺភ្លើង ភ្លឺភ្លើងបងបងចុចសិនមើល បាយរូតសាក់រូតខ្លួនឯងបងបាទរូតនេះវាថយហ្នឹង បាទមកថយពលឺ ហ្នឹងហើយភ្លើងចង់ភ្លឺចង់នេះអានេះអត់សិនសំចៃពេអញ្ចឹងបើអត់ចុចបើវាយជួនកាលយើងប៉ះដាក់ដឹងខ្លួនក្មេងៗប៉ះអញ្ចឹងវាដឹងខ្លួនអីចឹងណា បាទ វាលោតអានេះហើយអញ្ចឹងយើងមើលតែកុងទ័រឃើញតែចេញពណ៌នេះយើងចាប់អារម្មណ៍ហើយ បាទ តើចុចបានចេញពណ៌បៃតងចេញនេះចេញភ្លើងមកលឿងនេះមកអានោះចេញពណ៌បៃតងហើយ ដល់ហើយបងចុះនេះ អាហ្នឹងអានេះកម្ដៅចកោទេ ដល់ចកោតបាច់ប្រើទេមានអីទៀតបងតែថតទុកបានចាំអានេះស្អីគេបង ទាំងពីរពីរហ្នឹងកតុយបរិយដូចគ្នាអានោះគាត់អាមួយកតុយបរិយលក្ខណៈអាកតុយបរិយមួយមួយនេះព្រោះចេះ អូ ហើយតែដោតពោ ដតទៅវា វាមានភ្លើងហើយ ប្រើអីបានខ្លះនេះ អាកតុយបរិយយើងទៅចូលថ្មទូរស័ព្ទចូលអីផ្សេងផ្សេងហ្នឹង អូ តែកតុយបរិយវាតម្រង់ចេះ បាទបាទ តម្រង់ចេះគាត់ថាបើអត់ប្រើអានេះឆ្តុកទៅទេ បាទ អាខាងនេះមិនអីទេអានេះដោត direct USB USB យកមកបាទអានេះក្តៅកៅអី កណ្ដៅកៅអីតែយើងចុចអីហ៎បង បាទក្តៅ L នេះខាងឆ្វេង A នេះខាងស្ដាំនេះ បាទ បាទក្តៅក្តៅអីខាងឆ្វេងខាងស្ដាំ ខាងនោះខាងនេះណា បាទអាស A ហ្នឹងបានរាយនេះលេប បាទបាទបាទ ឆ្វេងស្ដាំ តែយើងចុចវាចេះហ៎បង បាទចុចទីក្តៅហើយទីក្តៅគូតហើយចុចចេញភ្លើងក្តៅគូតហើយ បាទបាទបាទយល់ អញ្ចឹងឥឡូវក្តៅគូតយើងមើលទៅចេញភ្លើង បាទបាទ ព្រោះយើងការប៉ះដៃយើងដឹងអញ្ចឹងអានេះប្លុកម៉ាស៊ីនជាអីប្លុកម៉ាស៊ីនជាអានេះម៉ាស៊ីនជាខាងមុខនេះ សិនជាខាងមុខ បាទអានេះកម្រិតខ្យល់ បាទ ឃើញម៉ែខ្ញុំមួលកាន់តែឡើងនេះបាយមួលកាន់តែឡើងដាក់មួលខ្លួនឯងក្បាលនេះខ្ញុំបន្ថយបាទពីចឹងខ្ញុំដាក់តែមួយកាំពីរកាំហ្នឹងគឺជាអានេះកម្រិតសីតុណ្ហភាពនេះខាងខាងក្រោយសិនជាខាងក្រោយ សិនជាខាងក្រោយ បាទនេះពេលខ្ញុំមួលមកអស់អូសចេះបាត់ហើយ អញ្ចឹងយើងបិទអ្នកខាងក្រោយហើយអានេះយើងបើកអ្នកខាងក្រោយប្រើនេះបើកមួយកម្មឬក៏ពីរកម្មដែរអញ្ចឹងទៅបាទអានេះកម្រិតនេះកម្រិតត្រជាក់ឬក្តៅនេះ low យើងចុះមកក្រោមវា low អស់ហើយអញ្ចឹងយើងចង់ក្តៅយើងចុចឡើងលើមកនេះវាឡើង high បាទអា high នេះបានយើងឡើងកម្ដៅហើយបាទចុចរៀងឡើងកម្ដៅទោះបីជាយើងប្រើម៉ាស៊ីនត្រជាក់ចុចបែបនេះក៏ដោយយើងទៅរៀងនៅក្រោយវារៀងវាអត់សូវត្រជាក់ខ្លាំងយើងឡើងគេហៅយើងឡើងសីតុណ្ហភាពបាទអានេះយើងយកមក low អស់មកបានតែវាត្រជាក់ខ្លាំងដូចប្រើដូចម៉ាស៊ីនត្រជាក់នៅផ្ទះអញ្ចឹងតែអានេះម៉ាស៊ីនត្រជាក់ខាងយើងនេះនេះអានេះបាយចង់តម្លើងនេះឃើញវាឡើងហ៎អានេះមាននេះមើលហ្មងអាខាងក្រោយវាឡើងតែ volume ទេអានេះមានលេខមើលអានេះមានលេខមើលទៀតឥឡូវថ្ងៃឡើងសីតុណ្ហភាពឥឡូវដូចម៉ាស៊ីនត្រជាក់យើងដាក់25ឬ20ហើយវាច្រើនខ្ញុំក្នុងឡានខ្ញុំដាក់ low អញ្ចឹងទៅដាក់ low បានទៅទៀតជាងគេហើយអាខាងនេះខាងនោះបានតែម៉ាស៊ីនត្រជាក់ពីរផ្សេងគ្នានេះបាទនេះសេរីខាងនោះអានេះសេរីខាងនេះផ្សេងខាងនោះគេផ្សេងយើងផ្សេងខាងនេះខាងក្រោយបាទហើយវាច្រើនយើងយក AC បើ AC អត់មានខ្យល់ត្រជាក់អីយើងបិទ AC គឺកាត់បន្ថយខ្យល់ត្រជាក់ហើយអញ្ចឹងត្រូវតែចុចប៊ូតុងនឹងមួយប៊ូតុងនឹងមួយប៊ូតុងនេះមួយទៀតយកខ្យល់ខាងក្នុងបើយើងអត់ចុចយកខ្យល់ខាងក្នុងទេយកខ្យល់ពីក្រៅវាក្តៅបាទកម្លាំងយើងខ្យល់ខាងក្នុងមួយទៀតមកអញ្ចឹង AC និងអានេះមួយទៀតមកគឺល្អហើយយើងមើលអានេះមកវានេះកម្រិតខ្យល់យើងមកកម្មពីរកម្មហ្នឹងទៅអានេះយើងខាងក្រោយយើងចង់ដាក់អីគេបានកម្មបានដែរនេះហ្នឹងយើងដាក់អីគេបានដែរអានេះយើងបន្ថយក្តៅត្រជាក់តម្លើងឬបន្ថយនេះសីតុណ្ហភាពខាងស្ដាំខាងឆ្វេងខាងស្ដាំអានេះអ្នកខាងក្រោយរួមគ្នាហ្មងបាទអានេះម៉ូតមកម៉ូតនេះយើងបាញ់ទៅមុខគឺក៏បាញ់ទៅមុខឲ្យជើងផងនេះសញ្ញាវាក្រោមមានបាទវាបាញ់ទៅជើងផងបាញ់ទៅមុខផងគាត់ថាបាញ់មួយជើងសិតហើយវិញលើឡើងចែកបាត់ហើយខ្ញុំសិនចាក់ឡើងបាយសួរជាអត់មើលឡើងជោកហើយចឹងនេះបាញ់មុខចាក់ខ្លាំងឡើងនេះតែចង់ងាចានេះអានេះអត់សូវប្រើនេះក្តៅលក្ខណៈក្តៅកញ្ចក់បាទក្រោមក្តៅកញ្ចក់ដែរអានេះសក្តៅកញ្ចក់អីកញ្ចក់មុខកញ្ចក់ឆ្វេងស្ដាំអញ្ចឹងអានេះអត់ប្រើទេប្រើតែប៉ុណ្្នឹងទេអានេះមួយអេក្រង់ខាងនេះវាជាមួយនេះទេបើកវិទ្យុបើកអីស្ដាប់ជំនួសវិញអញ្ចឹងណាបាទនេះមាន FM អីហ្នឹងអានេះសុទ្ធតែគ្រឿងវិទ្យុឯណាបាទកន្លែងយើងចង់បើកវិទ្យុស្ដាប់នេះហើយនេះតម្លើងសលេងបើកកន្លែងណាមិនទៅវិទ្យុចង់បើកនេះ FM មាន FM មាន FM FM មាន FM1 FM2 អានេះសលេងមួសលេងចានេះអានេះដូរប៉ុស្តិ៍នេះនេះចង់ដូរប៉ុស្តិ៍យ៉ាងចាប់បានប៉ុស្តិ៍ខ្មែរទាំងអស់បាទលុយតោះចូលនោះវីដេអូខាងលើឥឡូវនេះប្រើដូច iPad អញ្ចឹងណា iPad បាទនេះយើងត្រូវការ connect នេះចង់មើល map ចង់មើលអីឲ្យតែយើង connect Wi-Fi វាចូលឲ្យទៅ connect របស់ខ្ញុំចូលអានេះជាប់ Wi-Fi របស់ខ្ញុំដាក់របស់ខ្ញុំចូលហើយទៅបាទនេះ connect Bluetooth ក៏បាន connect Bluetooth វាយ connect មកខ្ញុំអត់បានសាកដែរសាកបើក Bluetooth មួយសិនមកបើកចូល setting Bluetooth មួយមកនេះរូបពីលើមកស្រួលមើលទេទីពីលើមកនៅ Wi-Fi នេះ Bluetooth នេះ Wi-Fi ចាប់ Wi-Fi ចឹងណាយើង share hotspot ទៅ Bluetooth ណាចេះនៅ Bluetooth ណានេះឯងក្រោមទៅលើទៀតអត់បានរើដែររាវនេះចុចកន្លែង network ចុចកន្លែងនេះ Wi-Fi របស់ខ្ញុំអូមាន hotspot ដែរវាយ password យើងទៅនេះមានលេខមានអក្សរចាំភ្លេចចូល hotspot មកយើងបើកអស់ចឹងហើយនេះភ្លើងបាទនេះភ្លើងមុខអានេះ7កាងអាកងនេះ7កាងអាកងនេះយើងមួលអស់ទេអក្សរអស់នេះបិទ7កាងខ្ញុំចង់បើក7កាងជំនួយផ្លូវខាងក្រោមបើកអនអញ្ចឹង7កាងបើកអនមកជំនួយផ្លូវយើងទេអានេះភ្លើងខាងលើ នេះមុំនេះអស់ចំអសអស់នេះអស់បាត់ហើយ នោះតង់ទៀតនោះ អានេះក៏បើកដែរ បើកស្អីគេ អានេះវាមានបើកពេលថ្ងៃដមីវិញបើកទៅអត់ភ្លឺអានេះវាមានភ្លឺដមីឯងអានេះយើងបើកអាភ្លើងហ្នឹងភ្លឺតែ7កាងឯងឥឡូវអត់ភ្លឺឯងយើងបើកឲ្យដល់អស់មកអត់ភ្លឺអស់បាទយើងបើកតែធំនេះវាភ្លឺដែរទៅវាភ្លឺតែ7កាងឯងតែយើងបិទចេះបិទទាំងអស់មក7កាងក៏បិទអានេះក៏បិទបិទទាំងអស់មកបើនេះភ្លឺ7កាងមួយ ចានោះអានេះអត់មើលតអឺតមើលអញ្ចឹងពីយ៉ាងនេះបើកអស់មកអានោះពេលយើងបើកមកតង់យើងទៅមើលខាងមុខទៅដឹងតែយើងបើកបតង់ទី1វាភ្លឺអីគេបើកតង់ទី2យើងទៅមើលមុខទៅវាភ្លឺអីគេបើកទាំងអស់ភ្លឺអីគេហើយពេលយើងបើកបិទអានេះភ្លឺអីគេបិទអីគេទៅដឹងអានេះកញ្ចក់អញទឹក បាទសាក់មើលអូទៅខាងនោះដឹងបាទទៅដឹងអត់ទិនទលាអានោះផងបាទទៅបិទម៉ាស៊ីនផង ឥឡូវចង់លាងកញ្ចក់អីវាចុចទួយវាមកនេះមក អូទឹកមកឥឡូវយើងចង់លាងកញ្ចក់បាទ បាទអាខាងក្រោយអត់មានទេក្រោយមូលនេះ OK មូលអត់មានទឹក មាន នោះបាញ់មិន គឺមិនមួកតុយចុង ណា ឥឡូវមកចង់បក់អង្គក្រោយនេះ បក់កតុយសិន មួលអស់អានេះឲ្យដល់អារូបឲ្យដល់អារូបអូទឹកតែមកចេញទឹក ទឹកអូ បាយនេះណាបាយមួលតែមួលតែប៉ុណ្នេះវា បាទ អានេះយើងអនេះឲ្យចង់សអនេះមក បាទ វាបលោតគេបក់រហូត អូក៏មូលមកចាំអាដានេះ info អត់អីអស់មកបាត់ហើយមានអសវាអង់គ្លេសនេះ on បើក auto រហូតនេះយើងបើក on វាបិទរហូត ឲ្យចេញទឹកឲ្យចេញទឹក ឲ្យចេញទឹកឲ្យដល់រូបទឹកនេះវាមានរូបទឹកនៅជាប់នឹងនេះ អូយល់ បាទមកអារូបធុងទឹកនេះក៏ចេញអារូបទឹកខាងមុខនេះក៏ចេញដែរនេះបាទខាងមុខគាត់ស្កត់ បាទយល់ហើយ គាត់ស្កត់មកមុខគេបាទចេញ ចង់បិទវិញចុះនេះបងពួកនេះ ពួកនេះអឺពេលយើងពឹកទៅនេះ Bluetooth អីវាយើងទទួលទូរស័ព្ទទូអីនេះនេះយើងពាក់ព័ន្ធទទួលអីស្អីគេរេ Excel ហ្នឹងទៅប្រើដែរយើងអត់សូវដឹងភ្ជាប់ពីអីទេនេះអត់សូវប្រើអានេះ volume អីទេនេះដឹង volume អានេះ mode នេះយើងដូរអីអានេះវាជាដូរមួយអូយើងដូរ mode បានដូរពីវិសុអូនេះដូរនៅយើងដូរនៅនេះហ្មង បាទហ្នឹងហើយចានេះបងចុចសាក់មើល យើងស្លោនេះចេះពីអីអីនេះមកបាទបិទលេនេះចេះអាតនេះមកបិទឥឡូវយើងចង់បិទវិសុចោលបាទនេះនឹងអីគេអត់អានេះ cancel អាចនឹងទទួលទូរស័ព្ទនេះឥឡូវយើងពងភ្ជាប់ Bluetooth គេទេមកយើងចុច cancel យើងបិទទទួលទេ បាទចុះនេះអស់នេះកុងតាក់នេះទៀតអស់ on ទៀត អាហ្នឹងដឹងអីគេនេះ on អូ cruise control អានោះត្រូវ cruise control មានន័យថាម៉េច cruise control គឺសិតល្បឿនថេបាយសាក់ចូល YouTube cruise control នេះបាយចុច on នេះពាក្យ cruise cruise បាទនេះរបៀប set អីផ្សេងផ្សេងបាទយើងប្រើមួយ cruise control នេះយើង set ល្បឿនថេណាមួយរបៀបប្រើវាហើយយើងចូលមើល មើលលំអិតថែមពី បាទនេះយើង set កុងត100គឺវា100ថេហ្មងអញ្ចឹងបើយើងអត់ចេះប្រើវាអាចគ្រោះថ្នាក់វិញទេ អូមិនបាច់ទេ បាទយើង set ចឹងបាទបាយមួយចន់គេវា100គឺ100ថេមួយចន់គេហ្មងនៅស្រុកគេគេជិះផ្លូវលបឿនលឿននេះគេ set អាហ្នឹងគេអត់ចុកជើង អត់ហ៊ានទេ គេអត់មកជន់គេឡើងចុះឡើងចុះចុកជើងទេគឺ100គឺ100ទៅហ្មង ទៅនៅចុះនេះបងស្អីគេ អានេះវាជាទ្វា auto អាចចុចអានេះដបោមកចុចនេះ ចុចពុបមកអូ នេះចុចមក ចុចបើកអានេះ បាទហ្នឹងទៅមើលបានហើយបាទ អានេះអត់មានកញ្ចក់ទេបង កញ្ចក់វាមិនបើកបាត់ហើយអានេះ ទាំងអស់ ពេលបិទវិញនេះ ហ្នឹង ចុចមួយវិញមក ដល់ពេលនេះយើងរុញ បាទរុញទៅវិញទៅហើយយើងពីបើកចេះឥឡូវនេះបិទចេះនេះអានេះប្រហើបបាទនេះយើងប្រហើបគាត់នេះចេះយើងមើលពេលមកចេះនេះទៅបាទប្រហើបជាខ្យល់ចេះទេបាទប៉ុណ្្នឹងឯងអានេះបាទចង់ពីបិទវិញគឺអាមុខវិញដដែលអាមុខគឺសម្រាប់បិទអាពីរនេះបើកប្រហើបអានេះបើកទៅក្រោយហ្មងពីអូតូមកចេះនេះមកខាងស្ដាំយើងជាវិញទៅអូខាងនេះបាទខាងនេះមួយខាងនេះមួយខាងនេះបាទចុចទៅចេញខាងនេះបាទដាក់ចុចមួយបាទពេលបិទវិញក៏មួយដែរចុចមួយវិញដែរចុចនេះវិញដូចគ្នាបិទបើកតែមួយឯងបាទមួយទៀតទៅបាទអាហ្នឹងចុចទ្វារអូតូចេញចូលបានតករណីយ៉ាងចូលពេបញ្ជាក់តែចាំអាចូលពេបានបញ្ជាអូតូបានឥឡូវករណីនេះបងពងអ្នកបើកបងនៅអស D ឡើយឯងប៉ុន្តែអ្នកក្រោយគេចុចអានេះព្រោះក្រោយគេមានបតុងចុចចេញមកគេដែរនេះបាទនេះអានេះបតុងចេញអាលើនេះលើហ្នឹងអាហ្នឹងបតុងគេមានចុចចេញដែរនេះហ៎បាទគេចុចចេញខ្លួនឯងក៏បានវាយវិជាឲ្យក៏បានគេទៅវាយអត់តន់ចូលពេគេចុចចេញអត់ចេញទេចុចមិនអត់ចេញដែរតោះថាបាយដាក់ដល់ពេมันគេចុចចេញបានចុះក្រោមបេតុងខាងក្រោមមួយទៀតនេះវាមិនហ៎អាហ្នឹងកញ្ចក់បើចុចកញ្ចក់បើក្រោមនេះបាទបើកញ្ចក់អូខាងនេះដូចគ្នាដូចគ្នាយល់តែប៉ុណ្្នឹងឯងចុះនេះអានេះភ្លើង power បានបាត់ទៅឈប់ប្រើទ្វារអូតូហើយគឺទ្វារវាយជេវិញកន្លែងអូតូដែរអូបានតែប្រើដៃវិញបើចុចលេខអូតូចុចវាកាត់ចេញប្រើដៃធម្មតាបាទអូខេទៅល្បិតចុចទៅប្រើអានេះបាទចុះអានេះចុចបានអត់កន្លែងនេះអត់ទេអត់ទេអាហ្នឹងកន្លែងហ្នឹងបើមានគូតអូតូអត់មានអាហ្នឹងកន្លែងគូតអូតូមួយទៀតតែដល់ពេលវាឡានអត់មានគឺអត់បាទចុះអានេះនេះភ្លើងបាទនេះភ្លើងគេបិទបើកតែនេះវាអូតូបើកអូតូគឺបើកអូតូទេអីតែចំហទ្វារវាបើកហើយអូពេលបិទទ្វារចិត្តគឺអីវាលត់វិញចុះភ្លឺបិទចិត្តគឺវាលត់ហើយអូនេះចិត្តអស់ហើយបាទចុះនេះបងតែបើកទ្វារអត់ចិត្តបានតែបើកមុខងារពួកនេះអានេះវិជាអញមិនសិនចាក់គេវិជាខ្លួនឯងបាននេះអូគេចង់តម្លើងខ្យល់គេចង់បន្ថយតម្លើងថយកម្ដៅអីខ្លួនឯងបាននឹងក្រោយបាទលើកនេះកន្លែងនេះខ្ញុំប្រាប់កន្លែងនេះនេះក្រហមនេះមានក្រហមអាហ្នឹងតម្លើងសីតុណ្ហភាពបាទអានេះកន្លែងសីតុណ្ហភាពនៅខាងក្រោយឲ្យត្រជាក់ពេកនៅខាងក្រោយណាបាទនេះអ្នកខាងក្រោយនេះខាងមុខអានេះតម្លើងខ្យល់ឡើងខ្យល់នេះឡើងខ្យល់បាទនេះគេបាយដាក់ដៃនៅហ្នឹងខ្ញុំបន្ថយខ្ញុំបាត់ហើយហ្នឹងហើយខ្ញុំតម្លើងខ្យល់ខ្ញុំខ្លាំងខ្លាំងបាទហ្នឹងគេតម្លើងបន្ថយខ្លួនឯងក៏បានដែរហើយនេះបាញ់ទៅមុខបាញ់ទៅជើងនេះខ្ញុំនិយាយហ្នឹងបាទបន្ថយតម្លើងឯខ្លួនឯងបានហ្នឹងបាទឥឡូវគេនៅមុខគេត្រជាក់អញ្ចឹងគេតម្លើងទៅភាពមកនេះហើយឡើងក្រហមមកបានឡើងកម្ដៅតិចទៅហើយវាឡើងសូវត្រជាក់ហើយយូរយូរវាកាត់ផលត្រជាក់ហើយបាទយល់អញ្ចឹងយើងវិជាឲ្យក៏បានយើងតកងយើងមានសិទ្ធិវិជាឲ្យគ្រប់បានទាំងអស់បាទនេះខ្ញុំប្រាប់បកអស់ហើយវិញចូលភ្លេចអស់អត់ចាំនេះឥឡូវចុចមើលវីដេអូសិនចុចមើលបាយឃើញគិតតែត្រជាក់ខ្លាំងពេកបិទ AC ហ្មងទៅវាគ្រាន់ដែរបិទនេះមួយអាហ្នឹងអាកាត់បន្ថយត្រជាក់ខ្ញុំប្រាប់អាហ្នឹងឥឡូវយើងជិះពេលមេត្រជាក់ហ្នឹងត្រជាក់ខ្លាំងហើយតែបើយើងជិះពេលក្តៅឡាបាយឡើងហូរតក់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 ឡើងបែកញើនេះបាទត្រជាក់ខ្លាំងពេកចុះពួកអានេះរូតអានេះរូតហ្នឹងបិទបាយបិទទៅឡើងចេញខ្យល់ហើយអូរូតមកឆ្វេងមកឡើងចេញខ្យល់ហើយបើបកមកឆ្វេងបាយស្ទាបមកឡើងចេញហើយបើឡើងហោះស្ទាបអូចេញបាទឥឡូវល្ងាចពេលយើងបិទចឹងអានេះបើអញ្ចឹងបាទហ្នឹងគឺរុញឆ្វេងលើក្រោមឥឡូវចង់មុខយើងចានេះដូចគ្នាអញ្ចឹងបាទដូចគ្នាអូខេចង់វេទៅមុខគេទៅនោះបាច់ទៅមុខគេឬក៏យើងមកមុខយើងត្រជាក់វិញបែរទៅមុខគេទៅយល់ច្រើននេះពួកពីរនេះអានេះកញ្ចក់ក្រោយប្រហើបអាក្រោយមកប្រហើបទេអូនេះអូលយក្រោយគេឡើងគេចង់ចេញខ្យល់គេ បាទ។ អង្គុយដកខ្យល់ដង្ហើមលេងអញ្ចឹង អស់ទាស់ហ្មង ខាងនោះខាងនោះ ដើរទាំងអស់ហ្នឹងបងមួយសេតបង អានោះក្រោយហៅបាទប៉ុណ្ណឹងឯហ្នឹង បាទបាទ យើងបិទវិញទៅ ចិត្តភ្លេចសួរណា បាទហៅកញ្ចក់អានេះកញ្ចក់4កញ្ចក់4នេះជាបាន4នេះ ឲ្យឡើងឲ្យចុះណា បាទឡើងចុះឡើងចុះស្កត់ចុះពេល បាទបាទ ពេលបិទយើង ចុះនេះពួកនេះ អានេះយើងលុកកញ្ចក់ អូ នេះអានេះលុកទ្វារតែមួយខ្ញុំចុចទៅមុខ លុកទ្វារ លុកទាំងអស់ហើយចេញរួចទេ បាទ អានលុកឲ្យអាហ្នឹងមិនគេចេញរួច បាទ អញ្ចឹងអ្នកក្រោយបើសិនបើឯងអត់ចង់ឲ្យគេចេញទូដាក់ពេក៏ដោយបើដាក់ពេក៏ដោយតែបើឯងលុកចេះតិច auto ក៏អត់ចេញដែរអ្នកក្រោយគឺយើងឲ្យចេញហ្មង បាទ អញ្ចឹងបើមកចង់គេចេញឲ្យអានលុកឲ្យគេហោ ចុះខាងនេះលុកកញ្ចក់ អានេះកញ្ចក់តែចុចចេះហើយវិជាកញ្ចក់ក្រោយគេវិជាឡើងចុះហើយ បាទ ជាតែយើងវិជាក៏អត់ចុះដែរទេ តែយើងដោះឲ្យនេះ បាទបានតែខ្លួនឯងមួយទេ បាទ ចាយ auto ភ្លេចខាង auto ចុចតែមួយវាឡើងមកលេង បាទ អញ្ចឹងបើយើងជាប់អាហ្នឹងយើងខាងសេក3គឺបិទចោលហើយយើងធ្វើឲ្យគេប្រើហើយ អានេះស្អីមែនកដោបកញ្ចក់ យើងបើកទៅអានេះបាច់ប្រើដោយសារយើងលុកទៅវាក្តោបខ្លួនឯង បាទ ក្តោបអានេះសេរីកញ្ចក់ បាទការព្រឹកមិញយើងដូចមានមកផ្លូវនេះ កាត់ហ្នឹងហើយទិញពីហ្នឹងនឹងកាត់ហ្នឹងហើយ ជី ចូលក្នុងឡាន ក្នុងឡាន វាយប់ផង ដេកបាត់ហើយ វាយប់ផងក្នុងឡានហ្នឹងមានមើលទេ ឡានដូរតកង់ថ្មីលឿនជិះលឿនកង់ទី1ដូចជិះយឺតដូរតកង់ថ្មីឯងភ័យឡើងបាសសក់ដេកមានលក់ទេវឺត តាលឿនឯងលក់ បាទវឺតវឺតនៅលើគេទៀតនៅលើនៅលើដំបូល ដូរតកង់មួយម៉ែជិនសិតដល់កហើយ បើតកង់មុននោះបើទៅរាងធូរពោះអីតកង់ដូរទី2នេះភ័យព្រលឹងនៅចុងសក់វឺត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 មើលទៅចុងឈើលឹងយ៉ា ខ្ញុំ ធ្វើបាទ ពេញចិត្តអាតកង់ដែលបើកលឿននេះ កុំឲ្យធ្វើចោខុសគ្នាអើយ គិតជំនាញមកគិតច្បាស់លឿនណាស់អូជំនាញមែនហើយ ជំនាញកំសរសើរកំ ជាដាំដើមអីចម្ប៉ាក៏ចម្ប៉ៃ ចម្ប៉ៃ ប៉ៃ ស្អាតណាស់ហើយចាំរត់ដាំមុខផ្ទះមុខ គេដាំស្អាតហើយការវាក្អូប ក្អូប ក្អូបជាងក្អូប បាទ ស្អាត ដាំទីស្ដីការគណៈរដ្ឋមន្ត្រី ក្រសួងការពារជាតិ នេះ ដល់ជួយចវាឡើយ សួងការពារជាតិនេះធំជាងគេហ្មង ធំស្រុកខ្មែរ ការពារជាតិ មើលគេនេះមើលទៅសគេអូយមិនហ៊ាននៅទេលោកអើយណា នេះណែណា នេះពោះខ្ញុំមើលនេះ នេះក៏ខ្ពស់ដែរ នេះក៏ខ្ពស់ ណាទៅនោះខ្ពស់ឡោះ គេធ្វើអត់ធ្វើអីយពោះលេ ណាទៅនោះនោះឡោះ ស្អីចិន្តាយន្តហើយ ចិន្តាយន្តកណ្ ណា ណា យន្តដើរណាជើងកើតទេចង់កម្ពស់ចង់100ជាន់ហ្នឹងនេះ015ដែរ ខ្ញុំយើងទៅណាទេនេះ ទៅស្ពាន ស្ពានខ្ញុំស្រង់ស្ពានជួយខ្ញុំមក ខ្ញុំចង់ដឹងណែ នៅមកកម្មខ្ញុំជិះសមមួយថ្ងៃអស់ល្ងាចហើយឥឡូវជិះម្នាក់ឡានម្នាក់ម្នាក់ទៀតទៅអស់កន្លះកម្ម ជិះទៅឲ្យដឹងឡានប្អូនវាលឿនអីវាលឺអីវាមិនស្រួលអី យើងប្រើតូតាល់កាតិចបាទសុទ្ធល្អតូតាល់កាតិច ដល់ទលេហើយ ស្ពានជ្រៅចម្បា បាទ ដៃទន្លេអានេះដៃទន្លេ ដៃវាគាត់តែឆ្លងដៃ ទន្លេធំ អាទន្លេធំអានេះទន្លេ ចាក់មុខវាង អាទន្លេចាក់មុខវាងហ្នឹងវាងស្ដាច់ ហ្នឹងហើយទន្លេចាក់ទៅមុខ អាទន្លេចាក់ទៅមុខ ទន្លេហ្នឹងមុនបំបែកទៅមុនបំបែកជា4ហ្នឹង អានោះទៅមុខនោះបែក4ហ្នឹង បាទបំបែកជា4 បែកជា4 ចាក់អ៊ំមកទេឃើញទេបែក4ទៀត បែកជា4ទៅធំទៅ4ទឹក ទៅ4ទឹក គេមកគេហៅចាក់តុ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 ទៅតាមវាបែកជា4 បែក4 វាមិនមែនទន្លេវាមិនមែនបដោយតាមមួយខ្សែ វាបែក4 បែក4ផ្លូវមក បែក4ផ្លូវ បែក4ខេត្តផ្សេងគ្នា ទឹកទី1 ហើយឡើងជានោះអានេះមានដាក់បើអើយគាត់ឡើងទៅជានោះអត់អត់តកបើអត់អើយ ថាសាសា គេឃើញខ្ញុំស្ទាក់ស្មានខ្ញុំតម្លាក់ម៉ួយ តម្លាក់ម៉ួយអើយ អូ គេហៅឡើងឡានគេ កាឡានទៅវិញខ្ញុំមកក្រាស់សាំងខ្ញុំអង្គុយក្រាស់ណា